Layak keledai kendrak. Nglangnya nyetup nyak. Breh beridak me matham lai. វីតបងហណាមតាក់គុនទ្រីម៉ាយបើមតហានហំបដាយញិនគូរនុកសុខសំបាយ សួស្តីក៏ដូចជាជំរាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងគ្នាទៅស្គាល់ជាមួយលោកយាយប៉ុងតែលដែលជាស្ត្រីជនជាតិដើមភាគតិចព្រៅសប្តាហ៍ថ្ងៃនេះលោកយាយមានបច្ចុប្បន្ន104ឆ្នាំហើយបច្ចុប្បន្នលោកយាយគឺជាស្ត្រីតំណាងជនជាតិដើមភាគតិចខេត្តរតនគិរីបើតាមការរៀបរាប់របស់លោកយាយលោកយាយបានប្រាប់ថាភ្លុកដំរីនេះគឺលោកយាយមានការដោះដូរជាមួយក្របីសម័យនោះគឺចំនួនមួយក្បាលប្រមាណជាង10ចាប់ប្រហែលជាបងប្អូនយើងមួយចំនួនអត់បានស្គាល់អត់បានដឹងទេថាលោកយាយគឺជាយាយរបស់លោកយ៉នម៉ាន់ដេតដែលបងប្អូនស្គាល់ថាលវ៉ាំងលវ៉ាំងដោយដែលបងប្អូនបានឃើញហើយសុខភាពរបស់លោកយាយគឺមមួនជាមួយនឹងកាយវិការជាមួយនឹងពាក្យសម្ដីជាមួយនឹងស្នាមញញឹមរបស់លោកយាយដ៏ស្រស់ស្អាត។